មក mix slime ពណ៌ pink ជាមួយនឹងចែ slime សពទាំងអស់គ្នាអត់តែឃើញសក់គេលេងឥឡូវនេះនៅស្រុកខ្មែរគឺចែ slime សពធ្វើឲ្យប្លែកខុសគេហ្មងក្នុងថងហ្នឹងគឺចែ slime សពច្រកជាមួយនឹងប្រភេទកៅថ្លាជាមួយនឹងប្រភេទទឹកហើយកតិចពណ៌ pink នៅក្នុង stock គឺមានច្រើនម៉ូតខ្លាំងមែនតើហ្មងយកមកច្រកលាយចូលនេះហើយនៅសល់ច្រើនម៉ូតទៀតហ្នឹងឯងធ្វើ slime គឺអត់ដែរយកកតិចមកលេងច្រើនបែបនេះហើយដល់ពេលយកមកលេងចាំបានដឹងថាអូយស្អាតខ្លាំងណាស់ផ្ទះអ្នកគេមានថងលក្ខណៈបែបនេះហើយសាកដបងលេងតាមចែ slime សពមើលនេះថាប្លែកអារម្មណ៍សាហាវហ្មង slime នេះដែរនៅពេលដែលលាយចេញមកគឺស្អាតស្អាតខ្លាំងមែនតើហ្មងព្រោះដោយសារនៅក្នុងកាគឺចែ slime សពលាយតាំងពីកតិចប្លីងប្លីងពណ៌ pink ថែមទឹកពណ៌ថែមកតិចអូយស្អាតខ្លាំងណាស់នឹងនិយាយថាមិនទេតែអ្នក fan ពណ៌ pink ឯងបានយកអារម្មណ៍មួយហ្នឹងវីដេអូក្រោយចង់ឲ្យចែលេងបែបហ្នឹងទៀតអត់ហើយចង់ឃើញពណ៌អីដែរក៏មើលនៅក្នុងវីដេអូនេះមកចែ slime សពនឹងធ្វើតាមពណ៌ដែលបងប្អូនចង់បានណាអូភ្លេចប្រាប់ចំពោះឈុតទាំងអស់នេះបើសិនជាបងអូនចង់ទិញដូចចែ slime សពកំពុងតែលេងនេះអាចធ្វើការកំងពីចែ slime សពបានចាំចែ slime សព free ថងនេះជូនណាចង់ក្រោយនេះគឺប្រើជាមួយនឹងទឹកធ្វើ slime របស់ចែ slime សពដាក់តែបន្តិចទេបងប្អូនអើយចេញលឿនសាហាវហ្មងណាគ្រាន់តែថាធ្វើ slime នេះត្រូវចំណាយពេលបន្តិចមិនតិចគេរៀងយូរដែរហ្នឹងណាទាំងការកូរទាំងការរក្សាទុកវាធ្វើក៏ត្រូវតែប្រយ័ត្នដែរព្រោះដោយសារតែរៀងពិបាកធ្វើខ្លាំងជាងបាត់ធ្វើ slime បាត់ធ្វើ slime គឺស្រួលធ្វើទេប្រភេទ slime ថ្លាមួយដាក់កតិចច្រើនចេះទៀតអើយបងប្អូននៅតតចិត្តផ្ចង់ខ្លាំងមែនតើហ្មងតមានតិចនិចក្នុងការកូរផងច្បាច់ផងពេញដបងចឹងអាលាក់អាឡាក់ណាយីមែនអាលាក់អាឡាក់សាហាវក៏ប៉ុន្តែនៅពេលដែលគេធ្វើចេញមកអូយស្អាតមែនតើនឹងហើយយកអីមកប្រៀបតឹមបាននេះ slime នេះគឺស្អាតខ្លាំងណាស់ slime មួយចាននេះបើចែកជាកំប៉ុងទៅក៏បាន4 10កំប៉ុងដែរទុកចែកជូន fan របស់ចា slime សព free free ហ្មងចង់បានអត់ក៏មើលនៅក្រោមវីដេអូនេះមើល។